ជំរាបសួរបងប្អូនប្រិយមិត្តដែលជានិយមតាមដានស្ដាប់កម្មវិធីតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel link ខ្ញុំបាននាំអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃអ្នកនាងត្រីសុផានិតរំភើបលង្ហោទឹកភ្នែកពេលទទួលបានប័ណ្ណប័ត្រផ្កាមួយប័ណ្ណយ៉ាងស្រស់ស្អាតក្នុងថ្ងៃខួបកំណើតខ្លួនពិសេសក្នុងផ្កាបងកប់សត្វតៃដើម្បីឲ្យដឹងការច្បាស់អំពីរឿងរ៉ាវពិតត້ອງទៅនឹងចាសបងស្រីបង្កើតរបស់លោកស្រីត្រីតាណាគឺអ្នកនាងត្រីសុផានិតបានមានការរ ជាបាច់ផ្កាមួយបាច់ដ៏ធំថែមទាំងក្នុងបាច់ផ្កានោះបង្កប់សុទ្ធតែអ្វីនោះសូមប្រិយមិត្តជួយ subscribe និង like មហាជនទូទៅក៏ដូចជាអ្នកប្រើប្រាស់នៅក្នុងបណ្ដាសង្គម TikTok និង Facebook ភ្នាក់ងារច្រានបុតិបានស្គាល់និងត្រីសុផានិតច្បាស់ជាមិនខានក្រោយវាត្រូវបានបងស្រីបង្កើតរបស់ខ្លួនគឺលោកស្រីត្រីរណាហើយបច្ចុប្បន្នអ្នកនាងត្រីសុផានិតក៏កំពុងតែសាងក្តីសក់ក្នុងភាពកော့ក្តៅក្នុងគ្រួសារដ៏តូចរបស់ខ្លួនផងដែរ ចំណែកញ៉ែប្រឹកមិញនេះថ្ងៃទី8ខែមករាឆ្នាំ2022គេឃើញលោកអ្នកនាងទ្រីសុផានិតបានបង្ហោះរូបភាពប៉ុន្មានសន្លឹក galp យកមិញក្នុងការវិធីគូបកំណត់របស់ខ្លួនថែមទាំងទទួលបានប័ណ្ណផ្កាយ៉ាងធំនិងស្រស់ស្អាតទៀតផងពិសេសពេលមើលដល់ជិតឃើញសុតតាលុយដុល្លារដាក់ក្នុងផ្កាមួយប័ណ្ណធំនោះរំភើបលេីឡំនឹងទឹកភ្នែកអ្នកនាងទ្រីសុផានិតបាននិយាយយ៉ាងអ៊ុលដើមកថាថា 7មករាជាថ្ងៃកំណើត Happy birthday to me ចាជួបស្នេហ៍ថ្មីតែមុខដូចអ្នកចាកូនកូនហៅប៉ាប៉ាយ៉ាងច្បាស់ច្បាស់រំភើបចិត្តខ្លាំងឡើងហូរទឹកភ្នែកអរគុណដែលនៅពីក្រោយស្រ្តីម្នាក់នេះតាមជួយតាមការពារតាមមើលថែតាមលើកស្ទួយទោះខុសឆ្គងបងលើកលែងគ្រប់រឿងអូនសន្យានឹងធ្វើចាមិនធ្វើខខអោយបងវិបាកទៀតទេ បងសននីតាមើលថៃអូននឹងកូនកូនគ្រួសារចាស់ពួកយើងនឹងមានសុភមង្គលគ្រួសារណាក៏មានបញ្ហាចំគៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនោះត្បិតតែរហូតមកដល់ពេលនេះហ្វេនហ្វេនចង់ឃើញនាងខ្ញុំឡាយជុំគ្នាចែកឲ្យច្រើនណាស់ឃើញរូបភាពនឹងសារបែបនេះរួចហ្វេនហ្វេននាំគ្នាចូលទៅខមមិនជូនពរយ៉ាងច្រើននៅក្នុងគូបថ្ងៃគូបកំណត់របស់អ្នកនាងទ្រីសុផានិតនឹងមានអ្នកខ្លះទៀតបានបន្ថែមថា រំភើបណាស់បងអ្នកណាក៏ចេះខុសដែរបងស្រីជូនពោបងមានសុភមង្គលជារៀងរហូតដីសក់ណាស់បងស្រីព្រមតើមានពាក្យពេចន៍ជាច្រើនទៀតដែលបានសរសើរនឹងលោកទឹកចិត្តជូនពោលោកចាអ្នកនាងត្រីសុផានិតក្នុងថ្ងៃគូបកំណើតដល់សែនកោដមួយនេះជាពិសេសពេលនេះគ្រួសារដល់តួយរបស់អ្នកនាងត្រីសុផានិតត្រូវបានបងប្អូនគ្រប់គ្នាជួយលើកសរសើរនិងគាំទ្រជាខ្លាំងក្រ ாய் ពេលដែលលោកស្រីបានដងកំហោខ្លួនឯង ធ្វើការសំទុះជាសាធិរណៈជាមួយនឹងបងស្រីក៏ដូចជាជួយឈឺស្អ ල් ដងលឺឈឺចាប់ជំនួសបងស្រីក្រោយពេលលាឃើញចាសំទុះប្អូនស្រីត្រីដាណាក្រោយពេលលាឃើញប្អូនស្រីជួបរឿងរាវដ៏ពិបាកបងម្នាក់នេះគឺនៅពីក្រោយខ្នងចាំជួយអោយកម្លាំងចិត្តប្អូនរបស់ខ្លួនផងដែរចាដូច្នេះតើតบทព័ត៌មានតេតតងទៅនឹងរឿងរាវរបស់លោកស្រីត្រីសុផានិតគឺមានតែប៉ុណ្ណឹងដែលមិនទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel ជាខ្ញុំទៀត សូមប្រចាំមិត្តជួយ subscribe និង like channel យីខ្ញុំសូមអរគុណនិងសូមគោរពលា